ព្រមទាំងការណាតាមភាពសូមនមស្ការចំពោះគុណចាស់ក្រុមអង្គក៏ដូចជាសូមតម្រង់ពរដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដែលបានទស្សនាកម្មវិធីខ្សែវីដេអូនេះខ្ញុំកាណាតាមភាពពលៀងចិនចន្ទធំបច្ចុប្បន្នមកគង់នៅវត្តក្រានតំបន់ស្ទឹងមានជ័យហើយរស់នៅតាមរយជាចន្ត្រៃ បាននិមន្តមកទេខ្មែរនៅព្រឹកថ្ងៃទី21ខែ1ឆ្នាំ2019ហើយប្រហែលជា4ថ្ងៃទៀតខ្ញុំកាណាត្រូវសន្លប់ទៅវិញវិញ្ញាណទេខ្ញុំកាណាក៏សូមចែករំលែកបុណ្យដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដែលបានទស្សនាសកម្មភាពនៅខ្សែវីដេអូនេះក្នុងការនេះខ្ញុំកាណាជាតិការចង់ចែកជូនទៅពុទ្ធសាសនាញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ហើយក៏សូម ແລະນະອະຄຸນຕໍ່ຍິນຍົງໃຫ້ກະຊົງຊິມນີ້ຕໍ່ຍິນຍົງຂອງບໍລິສັດຕະຫຼອດຂອງໄດ້ຊົງໄທນີ້ຂ້ອຍກະນາພາພຽບຈອງແຈກປົນປະສາລຂອງຂ້ອຍກະນາລະບານກໍສ້າງໃນປົດເລັກໄຊຂອງປົດໃໝ່ໃນຂອງຊ້າງປີ 2012ຕໍ່ຍາຄະມຸກຕໍ່ຍາຄະມຸກທາງຟີງສະດຳໄທ បន្ទាប់បាទ4ចលឺក្រៅអង់គ្លេសយ៉ាងស្អាតក៏ក្នុងឱកាសនេះគឺបានទីជន់ត្រឹមត្រូវតាមដងហើយក៏បានទទួលនៅសារអំរិទ្ធក៏បានបច្ច័យតឡាត់4រស់ក្រៃការសុខមុននៅក្នុងវត្តសែនពីទីក្រុងផ្លរីដាហើយទីក្រុងសាំងពីទីក្រុងផ្លរីដាសហរដ្ឋអាមេរិកហើយក្នុងឱកាសនេះក៏សូមថ្លែងអរគុណដល់ជ្រាលជ្រៅចំពោះពុទ្ធបរិស័ទប្រុសស្រីទាំងអស់ជាពិសេសសូមថ្លែងអរគុណដល់ គណៈកម្មការវត្តសែនពេជ្រក៏ដូចជាគណៈកម្មការវត្តចាស់នៅទីក្រុងសៀមរាបហើយក៏សូមថ្លែងអំណរគុណដល់ខាងតាមបំផុតចំពោះញោមឧបាសិកាចាំផលណាដែលមានដើមកំណត់អសរកពុំស្គីក៏បានទៅជាវិក័យពូនដល់ខ្ញុំកាណាដើម្បីនិមន្តមកផ្ទះម៉ែឲ្យជួយកសាងកុដិចំនួន 2,000 ដុល្លារហើយក៏សូមថ្លែងអំណរគុណដល់ញោមហុយហឿងចំនួនប្រមាណតាមនឹងហើយក៏ ញោមអត់ផលទៅជាញោមអល់សហើយញោមបាទការអង្គយើងជាញោមចាំរបស់ខ្ញុំកណ្ណាដែរហើយបងប្អូនប្រុសស្រីទាំងអស់ញោមបានតារាជាដើមបានជាចិត្តទុកដាក់ក្នុងការដឹកជញ្ជូនកណ្ណាពីទីក្រុងសេរីរដ្ឋស្ថិតនៅវត្តចាស់ហើយខ្ញុំចែកលេខបុណ្យរបស់កណ្ណាថាថ្លៃពីរបស់សំភារៈហ្នឹងគឺប្រទេសខ្មែរយើងសុខគេគឺថ្លៃណាស់យើងអស់ប្រហែលជា 5,000-6,000នៅជាន់លើនេះហើយបច្ចុប្បន្នខ្ញុំកណ្ណាកំពុងតែជាពាក់គេនៅ500ថ្លៃតចាស់ថ្លៃ ជីម៉ង់និងអត្រោផងដែរហើយក៏សូមពីនេះដល់ញោមចាំងផលក៏ដូចជាញោមធម្មជឿនញោមហុយលឿនក៏ដូចជាពុទ្ធបរិស័ទទាំងអស់នៅទីក្រុងវត្តចាស់ហើយក៏ដូចជាទីក្រុងសារ៉ាត់រិទ្ធរដ្ឋធម្មនៃស្ថាបនាបសិជ្ជបាទពេញខ្សែនេះណាសូមមេត្តាជួយឧបត្ថម្ភប្រធានទីដើម្បីកសាងបើហើយដូចជាប្រកាន់ដៃលៀបឆ្នាំដូចជាចាំព្រមតតយៈនៅខាងមុខ ក្រុមផងដែរហើយចង់ទៅមុខដូរដំបូងនេះចេញដែរក៏ដំបូងដល់សិស្សខ្ញុំកណ្ណាវិជាកូនចៅអោយធ្វើគេមិនបានធ្វើតាមដំណោះខ្ញុំកណ្ណាទេគេបានដាក់ប៉ង់អសិញតើមបំផុតអញ្ចឹងបើគាត់ទៅគាត់និយាយថាគិតប៉ះទៀតនៅខាងមុខប្រហែលជា 2500 ទៀតអាចប្រហែលជាសុខាពណ៌ផងដែរយើងខ្ញុំកណ្ណាក៏សូមថ្លែងអំណរគុណដល់ញោមចែមផលក៏ដូចជាញោមលឿនញោមបាទការអំញើញោមអេសូនញោមអុស្មានក៏ដូចជាញោមអស់នៅទីក្រុងសៀរិលវត្តចាស់ ហើយខាងក្រៅមកគុណដល់ពុទ្ធបរិស័ទនៅវត្តសែនពីផងដែរបើសិនជាបានទស្សនាហើយបើសិនចង់ជួយចែកតាមលក្ខខណ្ឌជាក់ស្ដែងណាឬក៏តេតតងដល់ព្រះអង្គមេកុដរនាមកែពូមេកុដលេខ 8,000ចំនួនទីផ្ទះហើយគំនូរខ្ញុំកណ្ណាបានអរគុណគ្រូខាងក្រោយអស់ហើយយើងស្វែងរកនេះគំនូរមានឈ្មោះគេនៅសល់តែនៅផ្ទះគេទេតចង់ខ្ញុំកណ្ណាសង្ឃឹមថាកាត់នេះនៅក្នុងថ្ងៃនេះយកទៅហើយក៏ពីចែកជូនញាតិញោមញាតិញោមនឹងមានសទ្ធាដើម្បីជួយជាបច្ច័យម្នាក់50ម្នាក់10 20ក្រែងដើម្បីជាមួយជំនួយដល់ព្រះអង្គគូនៅលោកកងនេះដើម្បីធ្វើដាក់ប្រកាន់តៃតយៈមានមានចិញ្ចាំងសង្ខាបាត់បាត់ក៏បាត់បាត់នៅខាងក្រ
ខ្ញុំខ្លៃនឹងប្រហែលជាខ្ទង់មកពាន់ជាតែមកពាន់ដែរអញ្ចឹងក៏អានេះគណៈកម្មការគិតរបស់ខ្ញុំកាត់ណាទេអញ្ចឹងនៅលើលោកផងមានគាត់ប្រាប់ថាក្នុងនាមខ្ញុំជាម្ចាស់កសាងគាត់នេះ
ជាមួយញោមឧបត្ថម្ភតាប្រមាណដែលខ្ញុំកណាប់ការឈ្មោះនេះក៏សូមអនុមោទនាគុណកុសលទាំងអស់ហើយសូមកតញ្ញាណាបានបានផលហើយសូមបានជំរុញរកច្បាស់ណាស់ថាជូនពុទ្ធយ៉ាងយ៉ាងឯកតាំងក៏មានសម្ដេចចតុសេចក្ដីក្នុងព័ន្ធផ្នែកក្នុងចិត្តយ៉ាងណាក៏សូមបាទសម្រាប់ទូក្នុងព័ន្ធថាតសូមអនុមោទនាសូមអរគុណនិងសូមអរគុណ